សួស្តីបងប្អូនទាំងអស់គ្នាជួបជុំសមរបាទខ្ញុំទទួលបាន Vivo មួយដើមដែលថាដែលមកចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជា Vivo X70 Pro ដែលជា version Global បងប្អូនបាទរកការដែលលក់ Vivo X70 Pro ខ្ញុំតែងតែទទួល feedback ពីភ្ញៀវគឺការសរសើរដែលមិនដាច់ពីមាត់អំពី camera ជាមួយនឹងអេក្រង់ បាទជាមួយនឹង lens zoom គឺថតស្អាតតែម្ដង ហើយជាមួយនឹងតម្លៃនិងគុណភាពគឺតបផ្សងគ្នាតែម្ដងគឺតម្លៃល្អមែនទែន សម្រាប់បងប្អូនទាំងអស់គ្នា ហើយជាមួយនឹង Vivo X70 Pro នេះគឺជា grade 99 បងប្អូនលម្អិតពីតួជំនួយឲ្យពុកម៉ែបងប្អូនមើលគឺมันមានដាច់កាច់កាច់ឆោយទេ បាទគឺនៅខ្ចីញញតែម្ដង ហើយបងប្អូនយើងដែលស្រឡាញ់ជាមួយនឹង Vivo X70 Pro នេះបងប្អូនអាចទាក់ទងខ្ញុំបាននៅមើលដល់ទីតាំងរបស់ខ្ញុំនៅរង្វង់មូល 3.7 ដាក់យីហោល្ខោនខាងអ្វី នៅ Behold Store បាទម៉ាស៊ីន RAM 12 256G ម៉ាស៊ីន 399 បាទមកមើលដល់ទីតាំងតេស្តអំពីគុណភាពកាមេរ៉ានិងវិទ្យាក្រង់បាន បាទម៉ាស៊ីនស្អាតដូចខ្ញុំលំអិតបាទខ្ញុំតែងតែលំអិតជូនបងប្អូនទាំងអស់គ្នាតែគាត់ឲ្យមើលឲ្យខុសបំណងមកមកឲ្យមើលគឺមិនខុសបំណងមិនស្អាតគឺស្អាតស្ទើរគឺស្ទើរហើយសម្រាប់ភ្ញៀវនៅតាមបណ្ដាខេត្តក៏មានការធានាជូនខ្ញុំផងដែរបាទអរគុណសម្រាប់បងប្អូនដែលតែងតែគាំទ្រមកជួយ Like ជួយ Share ជាមួយនឹងវីដេអូនេះបន្តបន្តទៀតអរគុណជម្រាបលា